ជាចំណល់ជាចំណោតដែលខ្មែរគ្រប់ចំនួនច្រើនចំនួនច្រើនរយឆ្នាំមានការឆ្ងល់មិនតល់សង្ស័យប៉ុន្តែពុំមានចម្លើយពុំមានអ្នកប្រាជ្ញណារកឃើញឬក៏ឆ្លើយត្រូវជាមួយនឹងបញ្ហាដែលពុកម៉ែបងប្អូនក៏ដូចជាអន្តរជាតិមានការឆ្ងល់ឆ្ងល់ហើយឆ្ងល់ទៀតឆ្ងល់រកចម្លើយមិនឃើញរកចម្លើយមិនបានចម្លើយផ្សេងផ្សេងហូហែយកជាការមិនកើតនោះគឺរាប់រយឆ្នាំមកហើយបាទគឺពាក់ព័ន្ធជាមួយនឹងបាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាវត្តមកជួបគ្នានៅក្នុងវីដេអូពិសេសមួយដែលខ្ញុំបានធ្វើទស្សនកិច្ចស្រាវជ្រាវទៅដល់ទឹកដីអច្ឆរិយៈអង្គរវត្តឬយើងហៅថាប្រាសាទបរមវិស្ណុលោកនៅរាជធានីយសោធរបុរៈបច្ចុប្បន្នគឺខេត្តសៀមរាបបាទពុកម៉ែបងប្អូនមានឆ្ងល់ទេមានឆ្ងល់រឿងមួយដែលពាក់ព័ន្ធជាមួយនឹងកំពូលប្រាសាទទាំង3នៅខាងប្រាង្គប្រាសាទទាំង3នៅពីខាងមុខមុននឹងយើងឆ្លងកសិនទៅដល់ពេលយើងឆ្លងកសិនទៅគឺយើងឆ្លងថែវទី1ថែវទី1ហ្នឹងគឺកំពូលប្រាង្គទាំង3ហ្នឹងគឺថាដាច់មិនមែនយើងប្រើពាក្យថាដាច់ទេប៉ុន្តែយើងឃើញថាវាកំបុតវាអត់មានចុងកំពូលដូចជាប្រាសាទនៅខាងប្រាង្គនៅខាងក្នុងឬក៏ប្រាសាទបាកាននៅខាងក្នុងឡើយហេតុអ្វីបានជាវាមានការដែលមិនមានភាពពេញលេញយ៉ាងហ្នឹងអាមិនមានភាពពេញលេញហ្នឹងតើដូនតាសម័យមុនសាងសង់មិនហើយឬក៏មិនសាងសង់ឬក៏វាបាក់បែកឬក៏មនុស្សជំនាន់ក្រោយវាយកំទេចឬក៏ចម្លើយឯណានេះមួយផ្សេងទៀតប៉ិតប្រកបឥឡូវថ្ងៃនេះពុកម៉ែបងប្អូនដាក់កៅអីចុះហើយកំតន់ទម្លាក់ទូរស័ព្ទចុះហើយស្ដាប់ខ្ញុំនិយាយបកស្រាយបន្តិចសិនពីព្រោះនេះគឺជាអច្ឆរិយវត្ថុលើលោកហើយយើងក្នុងនាមជាកូនខ្មែរគប្បីតែគួរតែយល់គួរតែដឹងជួនកាលទៅក៏អាចឆ្លើយនិទានប្រាប់កូនក្មេងតតជួនកាលទៅក៏អាចឆ្លើយប្រាប់បរទេសអន្តរជាតិផ្សេងៗឲ្យយល់ថាហេតុអ្វីបានជាប្រាងទាំង3នៅខាងមុខហ្នឹងมันមានឬក៏ថាវាมันដូចខាងក្នុងវាដាច់បាទលោកជាលោកតាពុកម៉ែបងប្អូនក្នុងនាមខ្ញុំជាអ្នកសិក្សាស្រាវជ្រាវមួយរូបហើយស្រឡាញ់នៅអរិយធម៌វប្បធម៌ចំណេះជំនឿជំនាញរបស់ដូនតាខ្ញុំតែងតែសង្កេតក្នុងតែងតែអង្កេតសង្កេតហើយនឹងឆ្វេងយល់ព្រមទាំងស្វែងយល់ផងរឿងខ្លះគឺខ្ញុំទៅច្រើនលើកច្រើនសាមែនទែនទៅម្ដងបានចម្លើយបន្តិចទៅម្ដងបានចម្លើយបន្តិចហាក់ដូចជាដូនតាអន្តោកអន្តោលហៅយើងអន្តងហៅយើងដែលជាកូនខ្មែរចំនួននេះចំនួនក្រោយនេះឲ្យទៅឆ្វេងយល់ស្វែងយល់អង្កេតសង្កេតពិនិត្យស្រាវជ្រាវថាហេតុអ្វីបានជាយើងពីដើមឡើយជាអច្ឆរិយជនអច្ឆរិយប្រទេសបាត់ថាឥឡូវនេះយើងមានការធ្លាក់ចុះប៉ុន្តែឥឡូវនេះខ្ញុំសូមប្រាប់ជម្រាបថាខ្មែរយើងកំពុងតែសន្សំលូតឡើងទៅលើហើយណាដល់ពន្លកឡើងទៅលើហើយអញ្ចឹងពាក់ព័ន្ធជាមួយនឹងកំពូលប្រាសាទដែលកំពូលប្រាង្គនៅខាងមុខដែលមានសភាពកំបុតយើងប្រើភាសាថាកំបុតចោះមានន័យថាវាមិនដូច
ប្រាងខាងក្នុងដែលវាមានភាពពេញលេញមានកំពូលចុងស្រួចតើរឿងនេះវាស្ថិតអត្តកំបាំងនៅត្រង់ណាបាទពាក្យថាចម្លើយអ្នកស្រាវជ្រាវផ្សេងផ្សេងមានការសិក្សាឆ្វេងយល់ដូចគ្នាឆ្វេងយល់ថាអឺមប្រាសាទហ្នឹងគឺសាងសង់អត់ទាន់ហើយឥឡូវយើងសិក្សាស្វែងយល់ទាំងអស់គ្នាថាតើចម្លើយនេះពិតដែរឬទេពិតដែរឬទេពាក្យថាមិនទាន់ហើយឥឡូវយើងយកអ្វីជាសំអាងថាមិនទាន់ហើយប្រសិនបើប្រសម័យនោះគឺជាសម័យដ៏អច្ឆរិយៈសម័យដ៏សម្បូររុងរឿងសម័យដ៏ខ្លាំងក្លាពូកែអឺបើយើងនិយាយថាខ្វះថ្មមិនមែនខ្វះទេខ្វះជាងខ្វះបច្ចេកទេសក៏មិនមែនខ្វះដែរហើយអឺយើងថាប្រជាស្លាប់មុនតើពាក្យថាប្រជាសោយទិវង្គតមុនត្រឹមត្រូវដែរឬទេខ្ញុំសូមជម្រាបជូនថាប្រាសាទអង្គរវត្តតាមការរករការសិក្សាស្វែងយល់របស់ខ្ញុំការសាងសង់គឺនៅឆ្នាំ1137នេះគឺជាការសាងសង់ហើយបញ្ចប់វិញក្នុងរយៈពេល10ឆ្នាំគឺនៅឆ្នាំ1147មានការឆ្លងហើយនេះជាចំណុចនៃការសិក្សាស្រាវជ្រាវរបស់ខ្ញុំមួយជ្រុងទេអស់លោកវាគ្រាន់តែជាតម្រុយហើយយើងទៅធ្វើការសិក្សាស្រាវជ្រាវទាំងអស់គ្នាបន្ថែមទៀតខ្ញុំមិនអោយទុកថាចម្លើយខ្ញុំត្រឹមត្រូវទេ 100% ទេតែជាតម្រុយធ្វើការសិក្សាស្រាវជ្រាវទៀតចុះនៅក្នុងឆ្នាំ1113ដែលព្រះគុណាជ័យសូរ្យវរ្ម័នទី2លោកបានឡើងគ្រងរាជក្នុងកំឡុងពេលនោះព្រះអង្គបានរក្សាប្រទេសជាតិដោយមិនមានការធ្វើសង្គ្រាមឡើយរយៈពេល17ឆ្នាំដើម្បីអភិវឌ្ឍប្រទេសដើម្បីរៀបចំរចនាសម្ព័ន្ធជាតិជាតិសាសនាព្រះមហាក្សត្ររៀបចំរចនាសម្ព័ន្ធយោធារៀបចំស្បៀងសេដ្ឋកិច្ចរៀបចំប្រព័ន្ធអប់រំឲ្យមានភាពខ្លាំងក្លាបណ្ដុះបណ្ដាលធនធានមនុស្សហើយនឹងប្រមូលធនធានមនុស្សដើម្បីមកបម្រើការនៅក្នុងរាជការរបស់ព្រះអង្គក្នុងរយៈពេល17ឆ្នាំហើយដើម្បីបានត្រូវការរយៈពេលយូរម្លេះបាទបិទថានៅក្នុងមុនរាជព្រះអង្គប្រទេសខ្មែរយើងបែកជា2ដោយមានការគ្រប់គ្រងដោយព្រះបាទនរបតិន្ទ្រវរមៈដែលគ្រប់គ្រងនៅយសោធរបុរៈរាជធានីអំណាចកណ្ដាលហើយនៅខាងផ្នែកមួយខាងទៀតគឺនៅឯមហិទ្ធរបុរៈដែលគ្រប់គ្រងដោយព្រះបាទធរណិន្ទ្រវរមៈទី1អញ្ចឹងនគរបែកបាក់ជា2ហើយចម្ប៉ាមានការឈ្លានពានជារឿយៗតទៅទៀតអញ្ចឹងធ្វើឲ្យប្រទេសបែងចែកប្រទេសខ្សត់ខ្សោយក្នុងការអភិវឌ្ឍការប្រកួតប្រជែងអំណាចហើយការឈ្លានពានរបស់សត្រូវធ្វើឲ្យប្រទេសជាតិទន់ខ្សោយនិងថមថយចុះនៅការអភិវឌ្ឍខ្លាំងមែនទែនអញ្ចឹងព្រះអង្គត្រូវស្ដារដោយប្រើរយៈពេល17ឆ្នាំហើយប្រទេសដើម្បីស្ដារ17ឆ្នាំមានការរីកចម្រើនប៉ុណ្ណឹងមិនទាន់ល្មាក់ល្មមទេប៉ុន្តែការអភិវឌ្ឍរបស់ព្រះអង្គលឿនឧទាហរណ៍ខ្ញុំលើកឧទាហរណ៍ការអភិវឌ្ឍនៅក្នុងសម័យបច្ចុប្បន្នក្រោយសង្គ្រាមនេះដូចជាសម័យបកូនណាព្រះបាទសីហនុនៅក្នុងសង្គមរាស្ត្រនិយមយើងឃើញថាការអភិវឌ្ឍមានរយៈពេលប៉ុន្មានឆ្នាំ1953ដល់1170
បាទរដ្ឋប្រហារលន់នល់វិញអញ្ចឹងមានន័យថារយៈពេល17ឆ្នាំនៅក្នុងសង្គមរាស្ត្រនិយមប្រទេសជាតិយើងមានការរុងរឿងរីកចម្រើនមែនទែនផ្នែកសេដ្ឋកិច្ចផ្នែកយោធាផ្នែកអ្នកប្រាជ្ញអីជាដើមនោះគឺមានច្រើននៅខ្ញុំគ្រាន់ឧទាហរណ៍ថាសម័យក្រោយឯងអញ្ចឹងគេដើម្បីអភិវឌ្ឍប្រទេសនឹងគឺត្រូវការពេលវេលាអញ្ចឹងព្រះអង្គសង្ងំអត់ធ្វើសង្គ្រាមទេណានៅក្នុងចំនួនបកូណាសូរិយវរ្ម័នទី2ឆ្នាំ1113ដល់ឆ្នាំ1130មានរយៈពេល17ឆ្នាំគឺអភិវឌ្ឍរៀបចំហេដ្ឋារចនាសម្ព័ន្ធមន្ទីរពេទ្យស្ពានថ្នល់ធនធានមនុស្សប្រមូលអ្នកប្រាជ្ញអ្នកចេះដឹងហើយអភិវឌ្ឍសព្វាវុធហើយនឹងយោធាកងពលកងទ័ព17ឆ្នាំនេះនៅឆ្នាំ1130ព្រះអង្គបានលើកកងទ័ពដំបងទៅវាយចម្ប៉ាគ្រប់គ្រងចម្ប៉ា5ឆ្នាំនៅឆ្នាំ1135លើកកងទ័ពទៅវាយដាយវៀតទទួលបានជ័យជំនះយកវាយកខេត្ត5នេះតាមការសិក្សាស្រាវជ្រាវរបស់ខ្ញុំនៅក្នុងឆ្នាំ1137ព្រះអង្គចាប់ផ្ដើមធ្វើសាងសង់នៅស្ថាបត្យកម្មដ៏មហិមាគឺប្រាសាទបរមវិស្ណុលោកដែលទិសចំពោះព្រះវិស្ណុប៉ុន្តែអត្ថន័យគឺដើម្បីរំលឹកជ័យជំនះជាស្ថូបជ័យជំនះហើយក្នុងរាជណាក៏ដោយក្នុងសម័យកាលណាក៏ដោយឲ្យតែជាស្ថូបជ័យជំនះស្ថូបអ្វីដែលតំណាងឲ្យជ័យជំនះតំណាងឲ្យភាពខ្លាំងក្លាគេធ្វើឲ្យគេត្រូវការឆ្លងឥឡូវឧទាហរណ៍ខ្ញុំឧទាហរណ៍ដោយខ្លីក្នុងសម័យបច្ចុប្បន្ននេះឧទាហរណ៍នៅក្នុងសម័យហ៊ុនសែននៅក្នុងសម័យហ៊ុនសែនគាត់បានធ្វើស្ថូបជ័យជំនះជាដើមគាត់ត្រូវការឆ្លងនៅក្នុងជីវិតដែលគាត់រស់នៅឃើញអាហ្នឹងមិនយោបាយណានិយាយពីភាពពិតឃើញពេលដែលខ្ញុំនិយាយពីក្រោយបកូណាសូរិយវរ្ម័នទី2ទៀតឧទាហរណ៍ថាសម័យជ័យវរ្ម័នទី7ពេលវាយបណ្ដេញចម្ប៉ារួចអត់ទាន់ធ្វើប្រាសាទបាយ័នទេហេតុផលអ្វីដែលមិនធ្វើប្រាសាទបាយ័នពីព្រោះប្រទេសជិតទុនខ្សោយខ្វះខាតត្រូវការស្ដារត្រូវការអភិវឌ្ឍត្រូវការរុះរើរៀបចំហេដ្ឋារចនាសម្ព័ន្ធរៀបចំរចនាសម្ព័ន្ធជាតិជាតិសាសនាព្រះមហាក្សត្រឡើងវិញប្រមូលធនធានមនុស្សដើម្បីអភិវឌ្ឍគ្រប់វិស័យឃើញហើយក្នុងកំឡុងពេលហ្នឹងជ័យឥន្ទ្រវរ្ម័នទី4ដែលជាអធិរាជរបស់ចម្ប៉ាដែលមហាចក្រចម្ប៉ាមិនទាន់សោយទិវង្គតទេទៅសង្ងំ10ឆ្នាំក្រោយលើកកងទ័ពវាយកងទ័ពជើងទឹកម្ដងទៀតជាតិសង្គ្រាមធំនៅឆ្នាំ1190ឃើញអញ្ចឹងកំឡុងពេលដែលបកូណាជ័យមន្តី7សំងំហើយសំងំអភិវឌ្ឍនេះមិនមែនជាព្រះទម្រិះរបស់ព្រះអង្គផ្ទាល់ទេពីព្រោះព្រះអង្គជាមេតបព្រះអង្គឆេវឆាវដោយសាររាជគ្រូដោយសារធនធានមនុស្សដែលប្រកែទេដែលឲ្យព្រះអង្គត្រូវសំងំត្រូវអត់ធ្មត់ត្រូវរុះរើរៀបចំរចនាសម្ព័ន្ធចិត្តរៀបចំសេដ្ឋកិច្ចចិត្តរៀបចំសុខាភិបាលវិស័យអប់រំតំណឹង10ឆ្នាំក្រោយចម្បាំងធំជាមួយនឹងអធិរាជចម្ប៉ាជ័យឥន្ទ្រវរ្ម័នទី4នៅលើផ្ទៃទឹកសង្គ្រាមនឹងព្រះអង្គទទួលជ័យជំនះហើយបានព្រះអង្គចាប់ដើមធ្វើជាយកការីគឺប្រាសាទបាយ័ននេះដើម្បីអីដើម្បីអបអរជួយសួរយើងវិទ្យាសាស្ត្រពេលសង្គ្រាមលើកទី1បណ្ដឹងចាមយើងអត់ទាន់ធ្វើទេអត់ទាន់មានលទ្ធភាពប៉ុន្តែនៅពេលដែលវាយបណ្ដឹងរួចយើងមានលទ្ធភាពឃើញត្រូវអត់ស៊ីគ្នាអត់វិទ្យាសាស្ត្រអត់តាមពិតការសិក្សាស្រាវជ្រាវយើងត្រូវមើលមេតូតត្រូវមើលជ្រុងជ្រោយវាច្រើនណាអានេះជាគំនិត
ជ្រុងតូចមួយសម្រាប់ឲ្យអស់លោកលោកគ្រូអ្នកគ្រូលោកសាស្ត្រាចារ្យមានការសិក្សាស្វែងយល់បន្ថែមទៀតវាជាចំណែកមួយដែលខ្ញុំធ្វើការសិក្សាស្រាវជ្រាវបាទយើងទាញត្រឡប់មកអញ្ចឹងថាសទ្ធោបជ័យជំនះហ្នឹងគឺព្រះអង្គដើម្បីរំលឹកជ័យជំនះដែលព្រះអង្គអាចវាយមហាចក្រចម្ប៉ាហើយសម្លាប់អធិរាជរបស់ចម្ប៉ាជ័យឥន្ទ្រវរ្ម័នទី4នេះលោកយាយលោកតាពុកម៉ែបងប្អូនគឺជាអធិរាជណាបើថាប្រវត្តិសាស្ត្រយើងអត់ហៅអញ្ចឹងអត់ហៅថាអញ្ចឹងតែយើងភាពពិតគួរតែហៅអធិរាជឬក៏ស្ដេចសឹកសង្គ្រាមណាជ័យឥន្ទ្រវរ្ម័នទី4នេះណាវាយមហាចក្រខ្មែរគ្រប់គ្រងទាំងមូល4ឆ្នាំលោកយាយតាណាជ័យឥន្ទ្រវរ្ម័នទី4របស់ចម្ប៉ានេះចឹងទឹកដីចម្ប៉ាក៏ប៉ុណ្ណាលោកយាយតាយកទឹកដីខ្មៅទាំងមូលទឹកដីចម្ប៉ាហើយនៅវាយកដែនដីខាងដៃវាទៀតវាយយយួនទៀតឃើញទេអញ្ចឹងចម្ប៉ាជាស្ដេចខ្លាំងបាទហ្នឹងគឺគេហៅថាស្ថូបជ័យជំនះឬក៏ប្រាសាទតំណាងឲ្យជ័យជំនះរំលឹកជ័យជំនះឯចំណែកជំនឿគេធ្វើទៅតាមជំនឿគេរំលឹកជ័យជំនះតែគេធ្វើតាមជំនឿគេស្រឡាញ់អីគេស្រឡាញ់ពុទ្ធសាសនាគេស្រឡាញ់ព្រហ្មញ្ញសាសនាគេស្រឡាញ់ព្រះយេស៊ូវគ្រីស្ទគេស្រឡាញ់ព្រះមហាម៉ាត់គេធ្វើតាមនឹងទៅណាយើងមិនមែនដាក់ទិសដៅថាធ្វើដើម្បីគោរពអានេះគោរពអង្គនេះគោរពអង្គនោះឬគោរពអតីតទេពនេះគោរពសាសនានេះទេអត់ទេគឺដើម្បីរំលឹកនៃជ័យជំនះដូចយើងស្ថូបជ័យជំនះអញ្ចឹងបាទស្ថូបជ័យជំនះដែលសម័យបច្ចុប្បន្ននេះសម័យសម្ដេចហ៊ុនសែនឬក៏សម្ដេចធិបតីហ៊ុនម៉ាណែតជាដើមអញ្ចឹងងាកទៅពាក់ព័ន្ធជាមួយអង្គរវត្តវិញអង្គរវត្តមិនមែនបណ្ដិញចាមឲ្យបង្រួបបង្រួមទឹកដីឲ្យចាប់ដើមសាងសង់ភ្លាមទេមិនសាងសង់ភ្លាមទេណាអញ្ចឹងសាងសង់នៅឆ្នាំ1137គឺជាពេលដែលវាយនគរចម្ប៉ាវាយនគរដៃវៀតរួចឲ្យពង្រីកឲ្យវាយនគរទ្វារវតីរួចឲ្យពង្រីកតំបន់ទាំងអស់110តំបន់ហើយធ្វើប្រាសាទបរមវិស្ណុលោកនេះដើម្បីរំលឹកជ័យជំនះរបស់ព្រះអង្គអបអរជ័យជំនះរបស់ព្រះអង្គប៉ុន្តែរឿងជំនឿដែលព្រះអង្គគោរពព្រះវិស្ណុទើបបានធ្វើម៉ូដែលព្រះវិស្ណុយល់ទេលោកយាយតាធ្វើអ្វីដែលខ្លួនឯងគោរពអតីតទេពដែលខ្លួនឯងគោរពសាសនាដែលខ្លួនឯងគោរពអញ្ចឹងធ្វើដើម្បីឧទ្ទិសចំពោះព្រះបរមវិស្ណុលោកអញ្ចឹងទៅហើយបង្កប់នៅការអត់កំបាំងជាច្រើនក្នុងការអប់រំបាទអញ្ចឹងរឿងពាក្យថាធ្វើមិនហើយមិនមានទេពីព្រះអង្គឆ្លងនៅឆ្នាំ1147ព្រះអង្គឆ្លងធ្វើបុណ្យឆ្លងដូចយើងលោកយាយតាធ្វើបញ្ចុះសីមាធ្វើវត្តហើយយើងមិនត្រូវបញ្ចុះសីមាប៉ុន្តែព្រះពុទ្ធសាសនាធ្វើវត្តអារាមអាចឆ្លងកាត់ចោតការ1 2 3នេះគឺដោយសារតែប្រជាធិបតេយ្យមិនទៅតាមរបបផ្ដាច់ការប៉ុន្តែរបបស្ដាច់របបប្រជាជាតិគឺជារបបផ្ដាច់ការគឺប្រជាជាតិជាធំជាអង្គអាចជាអាកាត់គ្រប់យ៉ាងប្រជាជាតិណាបញ្ជាអញ្ចឹងព្រះអង្គធ្វើឲ្យឆ្លងឲ្យបានរយៈពេល3ឆ្នាំក៏ព្រះអង្គចូលទិវង្គតនៅឆ្នាំ1150ហើយតំណែងរបស់ព្រះអង្គបានធ្លាក់ទៅលើមេតបរាជធានីគឺព្រះបាទធរណិន្ទ្រវរ្ម័នទី2ដែលជាបិតារបស់ចេមន្ទី7អញ្ចឹងអស់លោកមានឆ្ងល់ទេថាចាំមិនរិចបលាំងរបស់សូរ្យវរ្ម័នទី2មិនក៏ធ្លាក់មកចៃធរណិន្ទ្រវរ្ម័នទី2វិញហើយដែលគ្រាន់តែមិនមែនជាកូនហ្នឹងគ្រាន់តែជាសាច់ញាតិជាចដូនមួយហ្នឹងឃើញទេនោះដោយសារអីដោយសារធរណិន្ទ្រវរ្ម័នទី2គឺលោកជាមេតបរាជធានីមេតបភូមិភាគកណ្ដាលចំណែកឯមេតបខ្លារបស់ព្រះអង្គដែលកាន់នៅ9ភូមិភាគ
សូរិយសម័យរបស់កូណាសូរិយវរ្ម័នទី2ហ្នឹងគឺមាន9ភូមិភាគហ្នឹងកងទ័ពហើយមាន730,000នាក់កងទ័ពបាទអញ្ចឹងមេតបរិទ្ធនីហ្នឹងគឺមានអធិពលជាងគេមេតបរិទ្ធនីឬក៏មេតបចំណិតនៅក្នុងរិទ្ធនីជាមួយព្រះអង្គបាទនេះត្រឡប់មកវិញពាក្យថាកសាងមិនហើយមិនមានទេក្នុងការសិក្សាស្រាវជ្រាវរបស់ខ្ញុំចម្លើយទី2តាមការស្រាវជ្រាវរបស់ប្រវត្តិវិទូក៏ដូចជាហ្គាយហើយខ្ញុំទៅដល់ទីនោះខ្ញុំបានសួរហ្គាយផ្ទាល់ទៀតខ្ញុំសួរថាប្រាសាទហ្នឹងបាច់ចុងឬក៏ខ្វះមិនពេញលេញហ្នឹងគឺដោយសារអ្វីក្នុងកាលនោះហ្គាយគាត់ប្រាប់ថាសង្គ្រាមសាសនាអញ្ចឹងសំណួរយើងសួរថាតើសង្គ្រាមសាសនាណាជាមួយនឹងសាសនាណាសង្គ្រាមសាសនាមួយណាជាមួយនឹងសាសនាមួយណាលោកយាយតាពួកម៉ែបងប្អូននៅក្នុងការសិក្សាស្រាវជ្រាវរបស់ខ្ញុំសង្គ្រាមសាសនារវាងព្រហ្មញ្ញដែលមាននិកាយ3មិនមានសង្គ្រាមជាមួយគ្នាទេមិនមានសង្គ្រាមជាមួយគ្នាទេព្រហ្មញ្ញសាសនាមាននិកាយ3គឺនិកាយព្រហ្មញ្ញនិកាយប្រព្រំអ្នកគោរពប្រព្រំអ្នកគោរពព្រះសិវៈនិងអ្នកគោរពព្រះវិស្ណុអញ្ចឹង3ហ្នឹងគឺមិនងាយមានទំនាស់នឹងគ្នាទេពីព្រោះគោលដៅទិសដៅរបៀបវិរៈក្នុងការគោរពហ្នឹងដូចគ្នាតែម្ដងឥឡូវយើងមើលព្រះពុទ្ធសាសនាវិញដែលមាននិកាយប៉ុន្មានមាននិកាយមហាយាននិកាយហីនយានសួរថានិកាយនៃព្រះពុទ្ធសាសនានឹងមានការឆ្លោះទាស់តែងគ្នាទេមិនមានទេអត់មានទេហើយមិនជឿអស់លោកស្រាវជ្រាវស្រាវជ្រាវមើលចោះនៅក្នុងប្រវត្តិសាស្ត្រប៉ុន្មាន1000ឆ្នាំជាង2000ឆ្នាំ2500ឆ្នាំនេះសិក្សាទៅមើលថាតើមានព្រះពុទ្ធសាសនាក្នុងពុទ្ធសាសនានឹងមានទំនាស់សង្គ្រាមគ្នាដែរទេយើងកុំនិយាយរឿងវត្តអារាមណាវត្តអារាមវាមានទំនាស់គ្នាបន្តិចតួចជាលក្ខណៈភូមិលក្ខណៈចោតកាយទេក៏ប៉ុន្តែឲ្យសង្គ្រាមសាសនារវាងនៅក្នុងពុទ្ធសាសនាមហាយាននិងពុទ្ធសាសនាហីនយានឬក៏វជ្រយាននឹងមានទេអត់មានទេខ្ញុំសិក្សាស្រាវជ្រាវអត់មានទេបើសិនជាមានសូមជួយឲ្យចម្លើយខ្ញុំផងបាទអញ្ចឹងសួរថាសង្គ្រាមប្រមាញ់សាសនានឹងជាមួយសាសនាណាជាមួយសាសនាណាបើសិនជាខ្ញុំបានមើលឃើញសម្រាប់ខ្ញុំមើលឃើញក្នុងការដែលបដូរសាសនាពេលដែលពុទ្ធសាសនាចូលមកមានឥទ្ធិពលនៅក្នុងរដ្ឋមានមុនដំបូងមានឥទ្ធិពលនៅក្នុងរាជហើយក្រោយមកក៏មានឥទ្ធិពលនៅក្នុងរដ្ឋមានន័យថាមន្ត្រីថ្នាក់ធំឬក៏រាជការថ្នាក់ធំលោកកាន់គោរពរាជការថ្នាក់ធំកាន់គោរពនោះឯងដែលអ្នកគោរពព្រះពុទ្ធសាសនានោះគឺទៅវាយទៅលើកទៅធ្វើពីលើប្រាសាទដែលគេគោរពប្រមាញ់តួយ៉ាងនៅប្រាសាទបរមវិស្ណុលោកឬអង្គរវត្តនេះបងប្អូនទៅវាយព្រះវិស្ណុព្រះនារីនៅលើនឹងលើកអង្គលគាស់ចេញហើយដាក់ប្រពុត4ទិសខ្ញុំនិយាយអញ្ចឹងមិនមែនខ្ញុំវាបហាប្រពុតទេណាតែខ្ញុំសូមបើកបង្ហាញការពិតឲ្យឃើញថានោណាបំផ្លាញនោណាណាដូចគុណលោកគ្រូលោកសាស្ត្រាចារ្យនោណាបំផ្លាញនោណាហើយប្រាសាទភិមានអាកាសឬក៏ប្រាសាទនៅតំបន់អង្គរធំដែលសាងសង់ប្រពុតទ្រូបធំនៅពីននៅលើប្រាសាទរបស់គេដែលជាខាងព្រហ្មញ្ញសាសនានឹងមានការដកសិវលឹងជាដើមដាក់ប្រពុតរូបតម្កល់នៅទីនោះជាដើម
រឿងនេះនរណាជាអ្នកបំផ្លាញនរណាណាហើយប្រព័ន្ធសាសនាមិនបានឈរទុំទៅលើប្រព័ន្ធដឹកនាំទៀតទេប្រព័ន្ធសាសនាបន្ទាប់ពីប្រពុទ្ធសាសនាចូលទៅក្នុងប្រព័ន្ធដឹកនាំប្រព័ន្ធសាសនាបានចូលជ្រាបទៅជាទំនៀមជាមួយនឹងប្រជាជនវិញទៅជាមួយនឹងរាស្ត្រវិញឃើញទេអញ្ចឹងពេលហ្នឹងអ្នកដែលមានឥទ្ធិពលជាប្រពុទ្ធសាសនាហើយជាប្រពុទ្ធសាសនាអ្នកដែលកាន់គោរពប្រពុទ្ធសាសនានឹងឯងជាថ្នាក់ពរាជានឹងលោកបានទៅលើកទៅរំកិលទៅគាស់ទៅវាយកំទេចអវ័យដែលជារបស់ដូនតាគោរពប្រមាញ់សាសនានិកាយវិស្ណុនិកាយសិវៈនិកាយព្រះព្រំហើយទៅដាក់ជាប្រពុទ្ធទៅវិញកន្លែងហ្នឹងនរណាជាកំទេចនរណាវាយបំផ្លាញនរណាឃើញអញ្ចឹងចំណុចនេះខ្ញុំសូមបញ្ជាក់លើកឡើងឲ្យឃើញថារឿងទាំងអស់នេះយើងអត់មានអ្វីសៅមងទៀតទេប៉ុន្តែយើងដឹងឲ្យដឹងការពិតថារឿងយើងគ្រប់អ្វីក៏ដោយតែមិនត្រូវគួបំផ្លាញរបស់ម្ចាស់ដើមទេពុកម៉ែបងប្អូនប្រសិនបើខ្ញុំដាក់ជាសំណួរសួរថាវត្តរបស់យើងដែលយើងធ្លាប់តែគោរពនេះវិហារប្រពុទ្ធសាសនាហើយមានប្រពុទ្ធសាសនាអង្គធំនៅលើវិហារនេះប្រសិនបើគេវាយប្រពុទ្ធរូបហើយគេលើកប្រពុទ្ធរូបនឹងចោលហើយគេដាក់ព្រះនរាយឬព្រះវិស្ណុអស់លោកលោកយើងតាពុកម៉ែបងប្អូនមានអារម្មណ៍មិនដែរមានអារម្មណ៍មិនដែរសប្បាយចិត្តទេចូលចិត្តទេពេញចិត្តទេយើងសួរខ្លួនឯងឆ្លើយខ្លួនឯងទៅមើលអញ្ចឹងរឿងនេះជារឿងកតាប្រវត្តិសាស្ត្រហើយវាបានកន្លងទៅហើយយើងអត់ត្រូវការយើងអត់ចង់បានអ្វីដែលជាម៉ូដែលបំផ្លាញគ្នាដោយគ្រាន់តែបដូរសាសនាទេអញ្ចឹងនេះហើយសំណាងត្រង់ថាយើងដែលគោរពសាសនាដើមគោរពព្រហ្មញ្ញសាសនាហើយប្រពុទ្ធសាសនាចូលមកវាគ្រាន់តែมันមានហិង្សាគ្នាខ្លាំងដូចជាសាសនាផ្សេងទៀតទេប្រសិនបើពុកម៉ែបងប្អូននេះខ្ញុំមិនមែនបន្ទោសអ៊ីស្លាមទេណាមិនបន្ទោសយេស៊ូគ្រីស្ទទេប៉ុន្តែខ្ញុំនិយាយថាការសិក្សាច្រើនស្រាវជ្រាវរបស់ខ្ញុំប្រសិនបើសាសនាដើមយើងជាមួយនឹងព្រហ្មញ្ញនេះប្រសិនបើចូលអ៊ីស្លាមឬក៏ព្រះយេស៊ូគ្រីស្ទចូលមកនោះនឹងមានសង្គ្រាមសាសនាហើយក៏អាចនឹងធ្វើឲ្យបាត់បង់ទឹកដីដែរហេតុអីមានភ័ស្តុតាងអត់មានលោកយេតាភ័ស្តុតាងនៅឥណ្ឌាជាមួយនឹងប៉ាគីស្ថាននោះគឺកត្តាសាសនាបំបែកទឹកដីយើងមើលភ័ស្តុតាងអ៊ីស្លាមភ័ស្តុតាងនគរចម្ប៉ាគឺពាក់ព័ន្ធជាមួយនឹងកត្តាសង្គ្រាមសាសនាក៏បាត់បង់ទឹកដីដែរហើយមានប្រទេសមួយចំនួនទៀតលោកយេតានេះជារឿងប្រវត្តិសាស្ត្រអ្វីដែលយើងគួរយល់ដឹងយើងមិនត្រូវឲ្យមានបញ្ហានឹងកើតឡើងតទៅទៀតសម្រាប់កូនចៅយើងទេបាទអញ្ចឹងយើងងាកមកពាក់ព័ន្ធជាមួយនឹងកតាប្រាសាទដែលយើងអត់មានប្រាង្គពេញដែលឆ្លើយថាដោយសារសង្គ្រាមសាសនានោះមិនមែនជាការពិតទី1ទី2ប្រសិនបើសង្គ្រាមសាសនាបដូរប្រពុទ្ធសាសនាចោះហេតុអីគ្រាន់តែបដូរប្រពុទ្ធសាសនាទៅវាយកំពូលប្រាសាទធ្វើអីហើយប្រសិនបើថាអូប្រពុទ្ធសាសនាដូរចូលមកខូខៅមិនពេញចិត្តប្រមាញ់សាសនាកំតិចអញ្ចឹងវាកំតិចអង្គវត្តទាំងអស់ទៅឬក៏វាមកថែវទាំងអស់ហ្នឹងទៅឲ្យខ្ទេចទាំងអស់ទៅហេតុអីទៅអង្គុយរុកគួនរុករៀនទៅវាយអាកំពូលប្រាងហ្នឹងធ្វើអីអញ្ចឹងចម្លើយនៃការដែលចេះតែឆ្លើយការចេះតែដាក់ឬក៏ចេះតែសរសេរឲ្យយើងរៀននេះថាវាដាច់ដោយសារសង្គ្រាមសាសនានោះមិនទាន់ជាចម្លើយពិតប្រាកដទេអញ្ចឹងសួរថាចម្លើយនៅកន្លែងណាចម្លើយនៅកន្លែងណាប្រសិនបើនិយាយអំពីកត្តាធម្មជាតិ
កត្តាធម្មជាតិកត្តាធម្មជាតិលោកយាយតាពុកម៉ែបងប្អូនមើលថែវអំពីបើយើងឆ្លងគូទឹកទៅថែវទី1ហ្នឹងប្រាងទាំង3ហ្នឹងมันមានភាពស្មើគ្នាទេថែវខាងស្ដាំដៃយើងឃើញមាន2ថ្នាក់ចំណែកឯថែវខាងឆ្វេងដៃយើងឃើញមាន3ថ្នាក់ចំណែកឯនៅប្រាងកណ្ដាលមាន4ថ្នាក់តើអាចទេដែលកត្តាធម្មជាតិធ្វើឲ្យថ្មទាំងអស់នោះបែកបាក់មិនស្មើភាពគ្នាប្រសិនបើកត្តាមនុស្សកត្តាមនុស្សតើមនុស្សគាត់វាយប្រហារឬក៏វាយកំទេចកំពូលប្រាសាទធ្វើអីវាមានហេតុផលអីដែលត្រូវវាយប្រសិនបើគេស្អប់គេច្បាស់ណាស់គេនឹងទៅវាយបដិមាអតិទេពដែលគេគោរពចុះពាក់ព័ន្ធអីជាមួយនឹងប្រាងប្រាសាទដែលត្រូវទៅវាយប្រាងប្រាសាទវាមានចម្លើយណាដែលសំរុំត្រឹមត្រូវមានហេតុផលដែរឬទេយើងឃើញថាវាអត់មានហើយកត្តាវិទ្យាសាស្ត្រអឺសុំទោសកត្តាធម្មជាតិប្រសិនបើកត្តាធម្មជាតិកត្តាធម្មជាតិប្រសិនបើរង្គោះរង្គើបែកបាក់វាគួរតែមានការបែកបាក់ទូទៅទាំងថែវឬក៏ដល់ប្រាងខាងក្នុងប៉ុន្តែយើងឃើញថាការបែកបាក់នឹងហាក់ដូចជាមានភាពស្មើគ្នាខាងស្ដាំដៃទៅសល់2ថ្នាក់ត្រឹមហើយខាងឆ្វេងដៃទៅសល់3ថ្នាក់ត្រឹមតែបែកបាក់អាជាន់ទី3បន្ថែមបន្តិចទៀតនៅខាងក្នុងយើងមើលពីខាងក្នុងមិនឃើញហើយថែវនៅប្រាងកណ្ដាលហ្នឹងឃើញនៅសល់4ថ្នាក់បាច់ទៅចុងមួយថ្នាក់ចោលហើយអញ្ចឹងកន្លែងសួរថាមានអ្វីនៅក្នុងអាត់កំបាំងនឹងទៀតដែរទេបាទអញ្ចឹងយើងនិយាយអំពី physics ឬក៏រូបសាស្ត្រដែលយើងនិយាយពីកត្តាវិទ្យាសាស្ត្រប្រសិនបើកត្តាវិទ្យាសាស្ត្រគេនិយាយអំពីប្លង់លោកយាយតាពុកម៉ែបងប្អូនលោកគ្រូអ្នកគ្រូលោកសាស្ត្រាចារ្យប្លង់មានន័យថាគម្រោងដែលគេគូរមកចាត់គម្រោងដែលគេគូរមកចាត់នៅក្នុងរូបវិទ្យាឬក៏រូបសាស្ត្រគេមានថាការឆ្លោះពីមុខនិងក្រោយមើលទៅឲ្យឃើញវាត្រួតស៊ីគ្នាហាក់ដូចជាកំពូលប្រាសាទខាងក្នុងវានៅនឹងខាងមុខហើយខាងមុខវាហាក់ដូចជានៅខាងក្នុងអានេះយើងនិយាយអំពីកត្តារូបសាស្ត្រអញ្ចឹងកត្តារូបសាស្ត្រឬក៏ physical ហ្នឹងគេសំដៅទៅលើអ្វីពុកម៉ែបងប្អូនជឿទេថាគេអាចយកឈើចាក់ថ្មិញលើកឬក៏ត្រោថ្មមួយតោនបានឈើចាក់ថ្មិញមួយហ្នឹងមិនមែនជាអបិយជំនឿមិនមែនមុនអាគមហូបអាមទេលោកយាយតាណាឈើចាក់ថ្មិញមួយតែអាចត្រោតម្ងន់ដល់ធ្ងន់មហិមាជួនកាលកម្លាំងដៃយើងលើកទឹក3500គីឡូបានប៉ុន្តែប្រសិនបើយើងយល់អំពីកត្តារូបសាស្ត្រថា physical ហ្នឹងគឺថាដាក់ឈើចាក់ថ្មិញតែមួយអាចត្រោជាមួយនឹងតម្ងន់ថ្មត្រឹម500គីឡូ700គីឡូ1000គីឡូបានអានេះគឺជាកត្តាពាក់ព័ន្ធជាមួយនឹងរូបសាស្ត្រឬក៏វិទ្យាសាស្ត្រដែលយើងនិយាយអំពីបច្ចកណិតឬក៏រូបវិទ្យាឬក៏គណិតវិទ្យានិយាយអំពីតម្ងន់ទំនាញលំនឹងជាដើមបាទនៅក្នុងការចេញប្លង់ប្រាសាទអង្គរវត្តខ្ញុំសូមជម្រាបលោកយាយតាពុកម៉ែបងប្អូនលោកគ្រូអ្នកគ្រូលោកសាស្ត្រាចារ្យថាអង្គរវត្តគឺជាការចេញប្លង់ដោយព្រះរាជារបស់យើងផ្ទាល់គឺបកូណាសូរ្យវរ្ម័នទី2ជាមួយនឹងវិស្វករ108នាក់នេះតាមការសិក្សាស្រាវជ្រាវរបស់ខ្ញុំការចេញប្លង់នោះគឺដោយព្រះអង្គផ្ទាល់គូសវាសតាក់តែងឡើងប៉ុន្តែការគូសវាសតាក់តែងឡើងមានពុំគំរូមួយទៀតដែលព្រះអង្គយកលំនាំតាមណាព្រះអង្គយកលំនាំតាមគំរូ
សិវលឹងត្រីមូរតិដែលនៅឯភ្នំក្បាលស្ពានភ្នំក្បាលស្ពានដែលយើងនិយាយអំពីលឹងទាំង5ដែលនិយាយសំដៅទៅលើការគោរពទៅដល់ភ្នំព្រះសម័យនិងទ្វីបទាំង4អុត្រកុរុទ្វីបបពន្នហៈទ្វីបចម្ពូទ្វីបហើយនឹងអមរកោយានីទ្វីបបាទអញ្ចឹងគេមានទិសដៅនៅក្នុងសាសនាដែលគេគូសហើយវាហើយបាទអញ្ចឹងចំណុចចម្លើយមួយនេះពាក់ព័ន្ធជាមួយនឹងកត្តារូបសាស្ត្រប៉ុន្តែហេតុអ្វីដែលយើងនៅតែមិនអាចសិក្សាស្វែងយល់ដល់ប្រសិនបើរៀបគេឲ្យរៀបថារូបជារូបឆ្លោះប្រសិនបើរូបឆ្លោះហេតុអ្វីបានជាខាងឆ្វេងខាងស្ដាំមានត្រឹមតែ2ថ្នាក់ខាងស្ដាំឆ្វេងមានដល់តែ3ថ្នាក់ឯចំណែកប្រាំងកណ្ដាលមានដល់ទៅ4ថ្នាក់ហេតុអ្វីក៏បណ្ដាក់3ថ្នាក់ស្មើឬក៏2ថ្នាក់ស្មើឬក៏4ថ្នាក់ស្មើចំណុចនេះគឺជាចំណុចដែលយើងមិនគិតយល់គិតមិនយល់ដូចគ្នាហើយចំណុចនេះគឺជាចំណុចដែលខ្ញុំមើលរកមើលឃើញជាងគេចំណែកឯពាក្យថាប្រហែលជាដូនតាយើងសាងសង់ហើយលោករស់ចេញវិញដឹងកត្តាពាក់ព័ន្ធជាមួយនឹងការរស់ចេញវិញមានថាដកចេញដកថ្មនឹងចេញវិញអានេះជាចម្លើយរបស់ជាអ្វីដែលអ្នកស្រាវជ្រាវឃើញដូចគ្នាបើសិនជាការដែលឆ្លាក់ហើយធ្វើហើយដោះចេញវិញវាត្រូវបន្សល់នៅសំណល់ដុំថ្មដែលនៅទីនោះប៉ុន្តែយើងថាមិនសល់ទេដោយសារអីធម្មតាពេលណាដែលយើងសាងសង់ស្ថាបត្យកម្មមួយអគារមួយស្ថាគារមួយគេមិនដែលទុកកាក់កំបោរឬក៏ថ្មឬក៏បថៅដែកគោលដែកអីនៅពីពេញនឹងទេគឺគេសម្អាតត្រូវទេត្រូវបែបវិទ្យាសាស្ត្រអត់ត្រូវបែបវិទ្យាសាស្ត្រពេលណាគេសាងសង់ហើយគេត្រូវតែ clean ឬក៏ត្រូវសម្អាតឲ្យអស់អញ្ចឹងมันមានបំណែកដែលសេះសល់ទេអញ្ចឹងយើងមើលឃើញថាហាក់មិនក៏មិនមើលឃើញឧបករណ៍ជាងមិនឃើញវាអត់មានចំណាយទេធម្មតាសាងសង់ហើយគេត្រូវតែសម្អាតហើយបើថាសម័យនេះទៀតគេប៉ូលីគេខាត់ដោះលៀបថ្នាំលៀបអីទៀតអានេះគឺជាកត្តាវិទ្យាសាស្ត្របាទអញ្ចឹងសរុបសេចក្តីមកតើចម្លើយនៅត្រង់ណាចម្លើយនៅត្រង់ណាហេតុអ្វីបានជាកំពូលប្រាសាទនោះมันមានភាពពេញលេញដូចជាប្រាងនៅខាងក្នុងនេះជាចំណោតដែលឆ្ងល់រាប់រយឆ្នាំមកហើយហើយគ្រប់ស្រទាប់វណ្ណៈមហាជនដែលបានទៅដល់អង្គរវត្តព្រមទាំងអន្តរជាតិដូចគ្នាមានការឆ្ងល់មិនដាច់ស្រេចមិនមានចម្លើយនៅក្នុងវីដេអូនេះអ្វីដែលខ្ញុំស្រាវជ្រាវអ្វីដែលខ្ញុំផ្ដល់ជាចម្លើយទាំងប៉ុន្មានចំណុចនេះខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូននឹងស្វែងយល់ដោយខ្លួនឯងហើយរកចម្លើយដែលខ្ញុំបានផ្ដល់ជាចម្លើយនៅក្នុងទាំងអស់ហ្នឹងតើចំណុចនៃចម្លើយណាមួយដែលសមស្របហើយសមប្រកបនិងសមបែបជីវវិទ្យាសាស្ត្រសូមពុកម៉ែបងប្អូនទទួលយកចំណុចនិងចម្លើយទាំងអស់នោះចាស់ហើយប្រសិនបើមានចម្លើយនៅជ្រុងផ្នែកណាផ្សេងមួយទៀតសូមពុកម៉ែបងប្អូនដាក់ជា comment ឬក៏អាចទំនាក់ទំនងជាមួយខ្ញុំផ្ទាល់ខ្ញុំកណាខ្ញុំបាទពិតជាចង់បាននៅចម្លើយពិតប្រាកដមួយដែលមានភាពអាចទទួលយកបានបន្ថែមទៀតដើម្បីចងក្រងឯកសារជាប្រវត្តិសាស្ត្រទុកឲ្យកូនខ្មែរជំនាន់ក្រោយបានសិក្សារៀនសូត្រនិងចេះដឹងទាំងអស់គ្នាបាទមកដល់នេះវីដេអូនេះមកដល់ទីបញ្ចប់ជាចុងក្រោយមានតែការជូនពរលោកយាយតាពុកម៉ែបងប្អូនជួបប្រសពតែសេចក្តីសុខសេចក្តីប្រសើរហើយរងចាំតាមដាននៅវីដេអូក្នុង Channel ព្រះរាជបរមរាជគ្រូតោមរៈដែលមានគោលបំណងតែ3
គឺផ្សព្វផ្សាយចំណេះជំនឿជំនាញរបស់ខ្មែរបុរាណដែលខ្លាំងក្លាចំណុចមួយទៀតគឺថារិះគន់ដើម្បីកែប្រែដល់យោបល់ដើម្បីស្ថាបនាចូលរួមធ្វើដើម្បីឈិនតរោការពិតបាទសូមអរគុណនិងសូមគោរពជំរាបលាបាទជារិទ្ធសិទ្ធិពុកម៉ែបងប្អូននេះគឺខ្ញុំថតកំពូលប្រាសាទនៅថៃខាងមុខនៃអង្គរវត្តប្រាសាទបរមវិស្ណុលោកជាចំងល់ដែលមហាជនទូទៅឆ្ងល់ថាហេតុអីខាងមុខហាក់ដូចជាកំបុតចុងបាទនេះគឺតួកណ្ដាលហើយនេះតួខាងឆ្វេងបាទដើម្បីមិញឲ្យខ្ញុំបង្ហាញខាងមុខមុនមិញគឺខាងស្ដាំហើយខាងនោះខាងឆ្វេងហើយខាងនេះកណ្ដាលហើយនេះគឺខាងក្នុងបាទពុកម៉ែបងប្អូនខាងក្នុងខាងក្នុងកំពូល5គឺមានកំពូលនៅទាំងអស់ប៉ុន្តែដលែកយើងឆ្ងល់ថាកំពូលនៅខាងមុខនេះដែលយើងមើលទៅឃើញដូចដាច់ចុងតើនេះគឺជាការដាច់ចុងពិតប្រាកដឬក៏មានអ្វីផ្សេងនៅក្នុងអាត់កំបាំងនេះបាទឥឡូវបងប្អូនបងប្អូនយើងសាកពិភាក្សាហើយនឹងរកចម្លើយទាំងអស់គ្នាក្នុងជាការស្រាវជ្រាវមួយបាទអ្វីដែលប្លែកបងប្អូនបងប្អូនសិក្សាស្វែងយល់ជាមួយខ្ញុំបាទនៅខាងឆ្វេងថែវខាងឆ្វេងនេះកំពូលមានតែ2ជាន់ទេមានតែ2ថ្នាក់ទេបងប្អូនបងប្អូនរាប់ទៅជាន់ទី1ជាន់ទី2បន្ទាប់ពីដំបូលចំណែកឯខាងស្ដាំខាងស្ដាំនេះយើងឃើញថាមាន3ជាន់មានជាន់ទី1ជាន់ទី2និងជាន់ទី3ប៉ុន្តែជាន់ទី3បំបែកបំណែកនៅខាងលើខ្លះធ្លាក់ចុះមកក្រោមណាបងប្អូនបងប្អូនបំណែកខាងលើគឺធ្លាក់ចុះមកក្រោមនេះឲ្យកំពូលផ្នែកខាងស្ដាំចំណែកឯកំពូលផ្នែកខាងលើកណ្ដាលយើងឃើញថាមាន4ជាន់បងប្អូនបងប្អូនរៀនសង្កេតទាំងអស់គ្នាជាន់ទី1ជាន់ទី2ជាន់ទី3ហើយនិងជាន់ទី4បាទឥឡូវគេជាន់ទី4បាទអញ្ចឹងខ្វះមួយជាន់ជាទូទៅគឺគេរៀប5ជាន់ណាបងប្អូនបងប្អូនជាទូទៅគឺគេរៀប5ជាន់សំបីតែកលែងធ្វើលទ្ធិទេវរាជក៏គេរៀប5ជាន់ដែររៀប5ជាន់ឬក៏5ថ្នាក់5ជាន់ឬ5ថ្នាក់នេះគឺមានតំណាងជាពិសេសគឺតំណាងឲ្យខណ្ឌ5សិល5ខណ្ឌ5មានធម៌ដូចជាអានិសង្ស5អីជាដើមនេះឬក៏តំណាងឲ្យទ្វីបភ្នំព្រះសុមេរុមួយដែលមានភព4នៅជុំវិញវាបូកចូលគ្នាស្មើនឹង5ដែរបាទនៅក្នុងចំណុចនេះឥឡូវជាចំណោតសួរថាតើការដែលរចនាមកយ៉ាងនេះដែលវាសល់ដូចនឹងផ្នែកយើងឃើញនេះតើវាជាកត្តាអ្វីដែលមានស្ថានរូបរាងបែបនេះបាទអញ្ចឹងជាចម្លើយខ្ញុំបានសួរទៅដល់ guy ពួក guy មួយចំនួនបានឆ្លើយថាវាជាសង្គ្រាមសាសនាប៉ុន្តែបើថាសង្គ្រាមសាសនាមកវាយកំទេចនៅទីហ្នឹងវាយកំទេចទីហ្នឹងហេតុអ្វីក៏មិនវាយអង្គរទាំងមូលទៅហេតុអីចាំបាច់វាយតែកំពូលហ្នឹងណាជាឥឡូវយើងដាក់ជាចំណោតសួរទាំងអស់គ្នាហើយបើយើងរៃអីកតាសាសនាហ្នឹងវាយចាំបាច់វាយតែកំពូលទៅអីមិនវាយទាំងអស់ទៅណាវាហាក់ដូចជាមិនមែនជាចម្លើយដ៏ត្រឹមត្រូវមួយចំណែកឯចំណោតសួរទី2ថាតើវាអាចជាកតារុះបែកបាក់ដែរឬទេបាទបើជាកតារុះបែកបាក់ខ្ញុំបានសិក្សាស្រាវជ្រាវអំពីស្ថាបត្យកម្មប្រាសាទបរមវិស្ណុលោកនេះគឺជារចនាបថប្រាសាទមួយដែលគេហៅថាមានវិស្វករជំនាញមែនតើ
វិស្វករ108ជាងដល់ទៅ400ជាងមេជាងហើយកម្មករជំនាញដល់ទៅចិត្តកន្លះលានអ្នកក្នុងការធ្វើហើយរចនាប័ទ្មនៃការធ្វើប្រសាងកវត្តនេះគឺថាម៉ត់ចត់ល្អិតល្អន់ខ្លាំងណាស់មិនមែនជាចៃដន្យដែលធ្វើឲ្យបែកបាក់រុះរោយងាយងាយទេបាទនេះគឺយើងបង្ហាញពីចំណុចហ្នឹងប៉ុន្តែប្រសិនបើរយៈពេលយូរពេកយូរពេកប្រហែលជិត1000ឆ្នាំអាចមានរុះដុំខ្លះរាយដុំខ្លះអាហ្នឹងក៏យើងអាចថាប្រហែលជាអាចទៅរួចដែរណាក៏ប៉ុន្តែរូបនៃរចនាប័ទ្មនេះអ្វីដែលជាចម្ងល់ខ្លាំងជាងគេនោះគឺថាវាមិនស្មើគ្នាខាងនេះមាន2ជាន់ខាងនេះមាន4ជាន់ខាងនេះមាន3ជាន់យើងមិនដឹងថាមានអត្ថន័យអ្វីទេហ្នឹងគឺជាចំណុចមួយហើយចំណុចមួយទៀតអ្វីដែលខ្ញុំស្រាវជ្រាវពិតប្រាកដគឺថាវាជាកត្តារូបសាស្ត្រដែលបរិង្គឬអង់គ្លេសគេហៅថា physics បាទអា physics ហ្នឹងគឺថារូបសាស្ត្ររូបសាស្ត្រហ្នឹងគឺជាវិទ្យាសាស្ត្របែបធរណីមាត្រវិទ្យាហើយនឹងរូបវិទ្យាដែលនិយាយអំពីចំណាំងផ្លាតចំណាំងឆ្លោះហើយលំនឹងទម្ងន់អីអីជាដើមហ្នឹងគឺពាក់ព័ន្ធនឹងរូបវិទ្យាដែលភាសាបុរាណហៅថារូបសាស្ត្ររូបសាស្ត្រហ្នឹងគឺជាបាច់ចូលទាំងរូបវិទ្យាទាំងគណិតវិទ្យាទាំងគណិតវិទ្យាបច្ចេកគណិតវិទ្យាអីជាដើមហ្នឹងគឺគេធ្វើយ៉ាងម៉ត់ចត់ដើម្បីឲ្យចំណាំងឆ្លោះឬក៏ចំណាំងផ្លាតចំណាំងឆ្លោះបាទពុកម៉ែបងចំណាំងឆ្លោះហ្នឹងគឺថាឆ្លោះជាមួយនឹងកំពូលប្រាសាទនៅខាងក្រោយនៅខាងក្នុងនោះបាទចំណាំងផ្លាតជាមួយនឹងកំពូលនៅខាងក្នុងហើយដែលយើងមើលពីខាងមុខទៅគឺថាឃើញឆ្លោះប៉ុន្តែអ្វីដែលប្លែកហេតុអ្វីបានជាលោកសាងសង់មិនស្មើគ្នាខាងឆ្វេងមាន2ជាន់ខាងកណ្ដាលមាន4ជាន់ខាងស្ដាំមាន3ជាន់ហើយបំណែកខាងស្ដាំនេះវាមានជ្រុះដុំខ្លះប៉ុន្តែនេះគឺជាអ្វីដែលយើងដែលខ្ញុំបានសិក្សាស្រាវជ្រាវហើយអ្វីដែលជាចម្លើយបន្តទៀតយើងចូលស្រាវជ្រាវឡើងវិញម្ដងទៀតមិនមែនជាសង្គ្រាមសាសនាទេបាទសង្គ្រាមសាសនាតើសាសនាណាមកធ្វើសង្គ្រាមជាមួយនឹងសាសនារបស់ប្រាសាទបរមវិស្ណុលោកឬក៏សង្គ្រាមសាសនារបស់ព្រះបាទសូរ្យវរ្ម័នទី2បាទបើតាមប្រវត្តិសាស្ត្រដែលខ្ញុំសិក្សាស្រាវជ្រាវមានតែសង្គ្រាមពុទ្ធសាសនាវាយកំទេចសំណង់ស្ថាបត្យកម្មរបស់ព្រហ្មញ្ញសាសនាហេតុអ្វីឬក៏សាងសង់ព្រះពុទ្ធសាសនានៅលើប្រាសាទរបស់ព្រហ្មញ្ញសាសនាទៅវិញទេណាអានេះគឺខ្ញុំនិយាយអញ្ចឹងហើយមុននឹងជេរឬក៏មុននឹងកាត់ក្តីថាខ្ញុំនិយាយខុសឬត្រូវសូមឲ្យធ្វើការសិក្សាស្រាវជ្រាវសិនហើយនឹងបញ្ចេញមតិដោយសេចក្តីថ្លៃថ្នូរទី1ព្រះនរាយណ៍ដែលនៅលើតួបាកាននៃប្រាសាទបរមវិស្ណុលោកជាព្រះនរាយណ៍ប៉ុន្តែក្រោយមកក្នុងសវ័នលង្វែកព្រះរាជាឬក៏អ្នកពុទ្ធសាសនាបានលើកចេញហើយដាក់វាយចេញហើយឬក៏លើកចេញហើយយកប្រពុត4ទិសទៅដាក់នៅលើនឹងដែលវាខុសទម្រង់រូបរាងដើមនៃស្ថាបត្យកម្មរបស់បុរាណនឹងទី1ទី2ដូចជាប្រាសាទភិមានអាកាសឬក៏ប្រាសាទមួយចំនួនទៀតដែលដកសិវលឹងឬក៏លើកតម្កល់ព្រហ្មញ្ញសាសនានឹងដាក់រូបពុទ្ធឬក៏សាងរូបពុទ្ធត្រួតជាន់ពីលើនោះក៏មានដែរនោះគឺជាផុសតាំងជាក់ស្ដែងដែលយើងមិនអាចបកកាយបានបាទនេះគឺជាចំណុចមួយដែលយើងគួរសិក្សាវែកញែកសារឡើងវិញប៉ុន្តែរឿងសង្គ្រាមសាសនានេះខ្ញុំមើលទៅវាមិនមែនជាចម្លើយដ៏ត្រឹមត្រូវទេនេះវាគ្រាន់តែជាមតិនៃការស្រាវជ្រាវរបស់ប្រវត្តិវិទូមួយចំនួនតែប៉ុណ្ណោះហើយហ្គាយក៏បានពន្យល់ថាសង្គ្រាមសាសនាប៉ុនសង្គ្រាមសាសនាឯណាហេតុអីក៏ទៅអង្គុយឬក៏ទៅដាប់អាកពូលប្រាសាទនឹងធ្វើអីណាបើវាយគេវាយទាំងអស់ណានឹងបានជាចម្លើយត្រឹមត្រូវប៉ុន្តែបើមិនវាយទាំងអស់ទេ
តើអង្គុយគោះអង្គុយកាប់អាតំបូលកំពូលនឹងទៅអីណាយើងសាកសួរមើលទាំងអស់គ្នាមកបាទនេះគឺជាអ្វីមួយដែលយើងត្រូវការសិក្សាស្រាវជ្រាវវែកញែកបន្តទាំងអស់គ្នាទៀតបាទសូមអរគុណច្រើន។